Serbia បង្អួតអាវុធបានមកពីរុស្ស៊ីនិងចិនខណៈដែលមានហានិភ័យនៃការចរចាជាមួយនឹងសហភាពអឺរ៉ុប Serbia បានបង្ហាញនៅអាវុធរបស់ពួកគេជាដំបងដែលបានទិញមកពីចិនអាវុធទាំងអស់នោះគឺមានដូចជាប្រព័ន្ធការពារដែនអាកាស FK3 ដែលត្រូវបានគេចាប់បានអំពីការដឹកជញ្ជូនពីចិនមកការពារប្រមាណសប្តាហ៍មុន សពីវុធក៏មានមកពីរុស្ស៊ីផងដែរដែលប្រទេសចិននិងរុស្ស៊ីនេះគឺជាប្រទេសដែលកំពុងតែមានចំនួនតានតឹងជាមួយនឹងលោកខាងលិច សេប៊ីកាពីថ្ងៃសៅរ៍បានបង្ហាញនៅមីស៊ីលបាញ់ពីដីទៅអាកាសរបស់ពួកគេដល់ថ្មីស្រឡាងផលិតឡើងនៅចិនជាមួយនឹងឧបករណ៍ជាច្រើនទៀតដែលបានមកពីរុស្ស៊ីហើយក៏មានតិចតួចដែរពីលោកខាងលិចសមាជិកនៃប្រព័ន្ធផ្សព្វផ្សាយសាធារណៈត្រូវបានអញ្ជើញឲ្យចូលរួមនៅក្នុងការមើលនៅក្បួនជុះអាយត្រាយោធា បែនតាជីនីកានៅឯជិតបែលក្រាតដែលជាទីដែលមីស៊ីលរបស់ចិនហើយនិងបារាំងត្រូវបានតាំង អមដំណើរគ្នាជាមួយនឹងធំភាគភាគ កញ្ចក់ Airbus drone ផលិតឡើងដោយចិននិងយន្តហោះ MiG-29 របស់រុស្ស៊ីប្រធានាធិបតី Alexander Vucin បាននិយាយនៅក្នុងការផ្តល់អធិបតេយ្យភាពនៃពិធីភ្ជួរអាយត្រានោះនៅ Batajnica នោះថាយើងបានវិនិយោគនៅថវិកាជាច្រើនហើយជាលទ្ធផលនៅក្នុងការបំពាក់ឲ្យអ្នកការពារជាតិរបស់ពួកយើងនៅធនធានដែលទាន់សម័យ ខ្ញុំពិតជាមានមោទនភាពជាខ្លាំងចំពោះកងទ័ពស៊ីអាប៊ីហើយខ្ញុំមានមោទនភាពចំពោះការរីកចម្រើននេះមែនទែនយើងនឹងបន្តនៅក្នុងការពង្រឹងកងទ័ពដែនអាកាសរបស់ពួកយើងទៅទៀតស៊ីអាប៊ីគឺជាប្រទេសដែលមានអព្យាក្រឹតភាពស៊ីអាប៊ីត្រូវតែមានដំណោះស្រាយដែលអាចទៅរួចជាមួយនឹងការរក្សាដែនអាកាសរបស់ពួកគេនិងរដ្ឋរបស់ពួកគេបើក្រៅបច្ចុប្បន្ននេះគឺកំពុងតែព្យាយាមនៅក្នុងការសម្ដែងឡើងនៅសកម្មភាពប្រកបដោយតុល្យកាពុះព
ban bo chnao chum toa 3 leuk anoh neu ai ongka saprachea chiet chompuo ka dak tonakam mok kan sampon namit riyak pe yu chnam robos puok ke ni sakroat amerik ban phdol neu ka praksa te kan serbi tha mon trou teing neu propon avut dae naka pi chan nu te tae ka dak chinchuen fk 3 di che propon misi nu vi ban kat laeng bo tuo bai che mien ka pramien doy alamong te kan belgrade phong dae dae ke rompeng tha prote nei tambon ba ka ni neng chou chmuoy neng ko niyobai nei saphiep rop ba san che chong mien neu chante na muoy neng ka nom prachea chun teang mul mok kan sangkum robos rop muoy ni pat prakot rathaphiba ruop ruom alamong ban phdol nei singa da pat prakot muoy te kan prote knong tambon ba kan muoy ni chompuo ka dae trou tae phdol athaphiep pisae te leu ko niyobai ka prote chmuoy neng saphiep rop ka aoy singa che dambong muoy keu che knong ko dau nei ka taing tang manuel zarasin chia đầm nang pi xe rô bò rô tha phì bá tới căn đầm bón bà ca ni tâm bà đồng. Sắp bón đập hiếp cực rộng nây khả nạ bạc bà chia thập bà tay xung cúm, khả nạ bạc bà chia thập bà tay xa rấy nâng khả nạ bạc bày tóng bàn bùng răng nây ca bà cho tù nẹ tùm nông chùm mối nông bà cán chạp tăng pi rô xì lục lùi ôi krai nịt ngay tìm mập hay buôn cùng phẹp mộc mà lẹ. Hay khả nạ đại giả bi cư cầm vông tay bà chà rà nà thà tà trong đại tuần là cam từ căn của si đại lý tế cao bằng căn sầm biết cứ bắt chìm biến miên tranh pi giả phía bờ sầm rạp xe bin đi tam bờ đồng nơi con ông ca ao thưa riêng chẳng đuôi chân phòng đáy hai phía nhà xa trong pua ca cho cha to từ mục tiết cứ vì ở sai thì lỡ sẽ cái đây sầm rạp chân đi tam bờ đồng xa bờ miên con ông sọc xe bi bàn dây tha xe bi cứ cầm vông tay thân con ông đồng nói play trong từ căn giả phía bờ ni mình mén tớp tay phần man cho nam lý tế cứ ở giả pe một hơi cho nam một hơi có bàn tay vì nơi ngay trong pua ca từ tua ban sầm rạp cho cặp phía đỏ pin lính pi on cá đồng bón đồng miên ở từ pua mùi nỉ hay cứ rong nửa ắt đồ chỉ khang pi cả ta mua chấm nón tiệt đại ruộng miên pa nhà ha nơi tờ lá ca là é pa nhà cô sờ vô còn va nơi ni thể rót nâng bạch chi thập tái ca ăn vót để dứt dai nơi cầm này tụm rốn po co vận tái cứ phe bạch chất nơi tụm nẹt tụm nón ngồi rồ viên dè bi chấm muối nâng chân hay nâng đồ xi phong đài chấm muối nâng cả lá thể xa o tiền ni cứ kê mình miên cáp nhập ai tê thà dè bi đại chi bạch tê bay cả phe bạch bao giờ phe bạch rốt bao mập hay pi tụm po cho từ khung sam sờ prám nơi cáp bật chân trái nay pi tầm bò cứ vào bờ thoa cá sấy chi riu cá ọp rôm nâng vị chia sẻ nét non pi ở bờ sa phía bờ anna person để rô ban dây tha sa cúm miết cá rồng păng tha giả bi cứ ai châu chấm muối đường sầm pon ở phía bờ cluot bán ta bờ giả cá đại ai lấy lốc chấm muối đường côn điều bãi cá bờ tê sa phía bờ ban dây tha cluot cao tôi chỉ kháng chấm pua omper chilean pi ở bờ rusi đại miên nơi yết để cám rồi trang nâng ukraine hay nâng cá đã toàn là cám từ cán rô bờ rusi nâng belarus ni tầm bờ đông hay cứ đã từ lỡ cô đai bởi chí chôn miên miên một trầy thông thông sạp bán nâng cổng hôn mùi chùm nốn nhạc đôi chân này hai giả phía bảo có bạp nha xá thả ca quam trô xâm rạp đồng lây tật prạ để ca lúc lối ở rô bò rùi xì
គឺតនកម្មរបស់សហភាពអឺរ៉ុបប្រឆាំងនឹងរុស្ស៊ីដែលបំផ្លាញនៅទឹកដីរបស់អ៊ុយក្រែនសេចក្តីទៅទឹកដីរបស់អ៊ុយក្រែនអធិបតេយ្យភាពនិងឯករាជ្យភាពរាល់ការសម្រេចចិត្តនៅក្នុងការដាក់តនកម្មបន្ថែមទៀតទៅកាន់រុស្ស៊ីឬទៅកាន់អ្នកគ្រប់គ្រងរុស្ស៊ីគឺនឹងត្រូវធ្វើឡើងដោយឯកច្ឆន្ទដោយក្រុមប្រឹក្សាអង្គការសហប្រជាជាតិ តាមរយៈលោកស្រីវ៉ៃអូឡាហ្វុនក្រាមុនដែលជាសមាជិករបស់សហភាពអឺរ៉ុបបាននិយាយថាហ្សេប៊ីអាចចូលរួមនៅក្នុងការបង្ហាញជាមួយនឹងសហភាពអឺរ៉ុបអំពីការដាក់ទណ្ឌកម្មប្រឆាំងនឹងរុស្ស៊ីនេះចំណុចមួយនេះរដ្ឋាភិបាលហ្សេប៊ីមិនទាន់ឆ្លើយតបចំពោះព័ត៌មាននិងការបញ្ចេញមតិរបស់សហភាពអឺរ៉ុបលើករណីដែលប៉ះពាល់ដល់ទំនាក់ទំនងសម្ព័ន្ធភាពរបស់ហ្សេប៊ីជាមួយនឹងរុស្ស៊ីឡើយ លោកស្រីបាននិយាយថាហ្សេប៊ីអាចបង្ហាញឲ្យឃើញច្បាស់តែម្ដងចំពោះចំណុចណានៃពួកគេបើសិនជាពួកគេចង់ចូលរួមជាមួយសហភាពអឺរ៉ុបពួកគេត្រូវតែស្របជាមួយនឹងទណ្ឌកម្មដែលសហភាពអឺរ៉ុបដាក់ទៅកាន់រុស្ស៊ីដោយមិនណែនាំនៃទណ្ឌកម្មដែលអាចជំនួសទៅលើការពិនិត្យសេរីភាពសារព័ត៌មាននិងសិទ្ធិមនុស្សនោះទេព្រោះថាកន្លងមកលើសេរីភាពសារព័ត៌មាននិងសិទ្ធិមនុស្សនេះហើយហ្សេប៊ីត្រូវបានសហភាពអឺរ៉ុបណែនាំឲ្យដាក់
ែលោកស្រីបានបន្ថែមថានេះគឺมันមានន័យយ៉ាងពេញលេញថាវាជាដំណើរផ្លូវដ៏ងាយស្រួលសម្រាប់ឲ្យប្រទេសមួយនេះចូលជាសមាជិករបស់សហភាពអឺរ៉ុបតែម្ដងនោះទេកាលពី10ថ្ងៃមុនលោករដ្ឋមន្ត្រីសេដ្ឋកិច្ចរបស់ប្រទេសសេប៊ីអាឡិចសានដឺវូលីនបានមានប្រសាសន៍ថាយើងបានពិនិត្យមើលលើសេចក្តីព្រាងនៅក្នុងការចូលជាមួយនឹងសហភាពអឺរ៉ុបដែលបង្ហាញទៅវិញថាសហភាពអឺរ៉ុបដូចជាមិនចង់ឲ្យសេប៊ីចូលជាសមាជិកសោះនៅក្នុងពេលវេលាដែលទៀមទាត់ខ្ពស់យ៉ាងដូចនេះសម្រាប់សេប៊ីក្នុងការពិចារណាឡើងវិញនៅក្នុងការបន្តចង់ឲ្យសម្រេចឲ្យបាននៅគោលដៅចូលជាសមាជិករបស់សហភាពអឺរ៉ុបដែរឬទេលោកបាននិយាយយ៉ាងមានមោទនភាពទៅវិញហើយបានផ្សារភ្ជាប់ជាមួយនឹងទំនាក់ទំនងរបស់រុស្ស៊ីថាយើងគឺជាប្រទេសជាតិដែលមាននៅប្រវត្តិសាស្ត្រខ្ពង់ខ្ពស់អរិយធម៌បុរាណហើយយើងមានមិត្តសម្លាញ់រុស្ស៊ីជាមិត្តរបស់យើងជំហររបស់លោកវីលីននេះគឺមិនខុសពីជំហរដែលបានលើកឡើងកាលពីមួយខែមុននោះទេដែលលោកថាបេក្រាតនឹងមិនដាក់ទណ្ឌកម្មឬរួមទណ្ឌកម្មជាមួយនឹងលោកខាងលិចប្រជានឹងក្រុងមូស្គូឡើយបីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info